សួស្តីបងប្អូនទាំងគ្នាថ្ងៃនេះគឺមានផលិតផលមួយសម្រាប់ណែនាំទៅបងប្អូនទាំងគ្នាអឺនេះគឺជាប្រភេទពិលឆក់ចម្ងាយ5ម៉ែត្រគឺកំភ្លើងឆក់ចម្ងាយ5ម៉ែត្របាទអានេះបើសិនជាបងប្អូនទិញទៅគឺមួយប្រអប់គឺវាបែបនេះអានេះគឺជាស៊េរីថ្មីបាទគឺទៅចេញបានហើយជាមួយខែទេអានេះគឺជាជំនាន់ចុងក្រោយរបស់គេហ្មងបាទអានេះមួយឈុតរបស់វាបងប្អូនទិញទៅគឺមានស្រោមសម្រាប់សេចក្ដីបាទដាក់នៅតាមខ្សែក្រវ៉ាត់ហ្នឹងហើយជាមួយនឹងឆ្នាំងសាក់គឺវាសាក់នៅព្រីភ្លើងយើងធម្មតាដូចទូរស័ព្ទដែរបាទហើយចំនួនគ្រាប់វាចំនួន3គ្រាប់បាទគ្រាប់ចំនួន3គ្រាប់ហើយនឹងប្រអប់ដ៏ស្អាតមួយនេះហ្នឹងហើយអានេះគឺសំខាន់គេគឺដងនេះបាទជប់ដកនេះសិនហ្នឹងហើយអឺនេះគឺជាភ្លើងបាញ់ឆក់ចម្ងាយ5ម៉ែត្រអានេះជាដំបងមិនចុចកុងតាក់ឯងវាមានសារ៉ែនបាទសារ៉ែននេះគឺចុចអានេះបាទគឺសារ៉ែនហ្នឹងលន់មែនទេនៅសម្រាប់យើងឲ្យសញ្ញាឲ្យអីទៅគ្នាទៅវិញមកណាបាទហើយទី2គឺមានភ្លើងភ្លើងភ្លឺផ្លូវហ្នឹងភ្លើងរបស់វាគឺមានដល់ទៅ2គ្រាប់បាទភ្លើងរបស់វាគឺមានដល់ទៅ2គ្រាប់ហ្នឹងគឺភ្លឺគួរសមដែរនៅពេលយប់ហើយចុងក្រោយគេគឺឡាស្រ័យយើងរុញទៅអស់អានេះកុងតាក់វាគឺមាន2យើងរុញទៅអស់ហ្នឹងហើយនេះគឺជាឡាស្រ័យឡាស្រ័យវាខ្លាំងដែរបាទឡាស្រ័យហ្នឹងគឺសម្រាប់ប្រចាំងចំគោលដៅហើយនេះបើសិនជាយើងអត់ទាន់ដោតអឺដោតសោកន្លែងនេះទេគឺយើងអត់អាចចុចឆក់បានទេបាទដើម្បីការពារក្មេងៗលេងអីចឹងទៅអាចឆក់ខ្លួនឯងហ្នឹងហើយបាទយើងត្រូវដោតកន្លែងនេះដោតកន្លែងហ្នឹងទៅដើម្បីឲ្យយើងអាចប្រើបាននៅពេលដែលរុញអស់ចឹងចេញឡាស្រាហ្នឹងគឺមានន័យថាយើងចុចឆក់ហើយណាកម្លាំងវាគឺខ្លាំងមែនទែនជំនាន់ចុងក្រោយនេះគឺខ្លាំងមែនទែនបាទហើយយើងបិទមកវិញមកហ្នឹងហើយបើបិទមកវិញអស់អានេះគឺអត់មានកុងតាក់ទេតែយើងអាចចុចលឺសារសែនបានបាទនេះហើយនៅពេលដែលយើងបាញ់សម្រាប់ចម្ងាយ5ម៉ែត្រអានេះបើសិនជាយើងអត់ដាក់គ្រាប់គឺយើងប៉ះឆក់ប៉ះឆក់ធម្មតាហ្នឹងហើយប៉ុន្តែនៅពេលដែលយើងមានការដែលត្រូវការប្រើប្រាស់ហើយដូចជាចាប់ជនល្មើសហើយហ្នឹងបាទគឺត្រូវដាក់គ្រាប់គ្រាប់នេះមួយដឹងមួយហ្មងគឺចម្ងាយ5ម៉ែត្រហ្នឹងហើយរុញវាអប់អញ្ចឹងហើយយើងបើកឡើងស្រាអស់បាទនេះគឺសម្រាប់ប្រចាំងចំគោលដៅហ្មងបាទអានេះមួយគឺដឹងមួយហើយអាចប្រើប្រាស់ពេញដៃពេញជើងជាងរូបរាងវាក្បែរនេះបងប្អូនសូមមើលបាទចំនួនក្រោយគឺរូបរាងស្អាតមែនតើហើយនៅពេលដែលដោះវិញនៅកន្លែងនេះកន្លែងកលៈនេះគឺត្រូវច្បាច់ច្បាច់វាទៅដោយសារហ្នឹងហើយបាទសូមបិទអានេះសិនដើម្បីកុំឲ្យច្រឡំដៃអីចុចអីបាទអញ្ចឹងយើងច្បាច់អាហ្នឹងមកដើម្បីដកឲ្យចេញពីកលៈវាបើយើងអត់ច្បាច់ទេវាអាចកកិតអីចឹងទៅបាទហើយបើសិនជាបងប្អូនត្រូវការអាចទំនាក់ទំនងតាមលេខទូរស័ព្ទនេះឬមួយក៏ add Telegram មកលេខនេះមកអាជំនាន់ក្រោយនេះគឺធ្ងន់មែនតើរៀងធ្ងន់ជាងហើយកម្រាស់របស់វាគឺក្រាស់ជាងហ្នឹងហើយវារបស់វាគឺស្អាតមែនតើគុណភាពក៏ល្អជាងមុនហើយនឹងកម្លាំងរបស់វាគឺខ្លាំងជាងមុនអរគុណបងប្អូនអរគ្នាបើសិនជាត្រូវការអាចនឹងជូន25 25ខេត្តក្រុងនិងអាចតាក់ទងតាមលេខទូរស័ព្ទ081 25 25 92ឬមួយក៏ add Telegram តាមលេខហ្នឹងក៏បានដែរបាទសូមអរគុណ។